องค์การคลอมือสิทธิมนุษย์ Human Rights Watch ประเมินทารกทับิบาลุฮุนเซนจับดามทเวสการเพียบประชังสไรเพียบบัญชีมัตเตหรือประปอนอินเทอร์เน็ตทเวอปะปอลทุนทงโอตือสิทธิสไรเพียบขนงการบัญชีมัตเตหนึ่งเพียบจะไอกระจุนบอกปวดขนงสไรไทยกาปีองค์การคลอมือสิทธิมนุษย์Human Rights Watch នៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2021នេះគេបានលើកឡើងថាការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិហៅថា Internet Gateway នោះពីរដ្ឋាភិបាលនៃកម្ពុជាគឺជាការអនុញ្ញាតឲ្យរដ្ឋាភិបាលបង្កើនការឃ្លាំមើលឬការត្រួតពិនិត្យតាមអ៊ីនធឺណិតដែលនឹងប៉ះពាល់ធ្ងន់ធ្ងរទៅលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងជីវិតឯកជនរបស់ពលរដ្ឋការលើកឡើងនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះហត្ថលេខាលើអនុក្រឹត្យស្ដីអំពីការបង្កើតច្រកទ្វារអ៊ីនធឺណិតជាតិកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2021អនុក្រឹត្យនេះតម្រូវឲ្យចរាចរអ៊ីនធឺណិតទាំងអស់នៅក្នុងប្រទេសកម្ពុជាឆ្លងកាត់តាមរយៈការត្រួតពិនិត្យតែមួយច្រកដែលត្រូវបានចោតប្រកាន់ក្នុងការត្រួតពិនិត្យសកម្មភាពតាមអ៊ីនធឺណិតមុនពេលឈានដល់អ្នកប្រើប្រាស់លើសពីនេះអនុក្រឹត្យនេះនឹងអនុញ្ញាតឲ្យរារាំងនិងផ្ដាច់ការភ្ជាប់បណ្ដាញទាំងអស់ដែលប៉ះពាល់ដល់សុវត្ថិភាពប្រាក់ចំណូលជាតិសម្រាប់ក្នុងសង្គមសេចក្តីថ្លៃថ្នូរវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់ក្នុងសេចក្តីថ្លែងការណ៍ដដែលនាយករងប្រចាំអាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលោក Phil Robertson បានលើកឡើងថាលោកហ៊ុនសែនបានចាប់ផ្ដើមសកម្មភាពប្រឆាំងនឹងសេរីភាពអ៊ីនធឺណិតនិងពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាតាមរយៈការពង្រីកការគ្រប់គ្រងរបស់រដ្ឋាភិបាលលើអ៊ីនធឺណិតក្នុងប្រទេសលោកក៏បានអំពាវនាវឲ្យរដ្ឋាភិបាលបរទេសក្រុមហ៊ុនបច្ចេកវិទ្យាក្រុមហ៊ុនពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតនិងវិស័យឯកជនឯទៀតចូលរួមជំរុញរដ្ឋាភិបាលលោកហ៊ុនសែនឲ្យកែសម្រួលឬលុបចោលអនុក្រឹត្យនេះតែម្ដងអនុក្រឹត្យដដែលនេះតម្រូវឲ្យក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិត ISP ក្នុងប្រទេសកម្ពុជាបង្វែរបណ្ដាញរបស់ខ្លួនឲ្យចូលតាមច្រកទ្វារអ៊ីនធឺណិតជាតិក្នុងរយៈពេល12ខែពោលគឺនៅក្នុងខែកុម្ភៈឆ្នាំ2022លោក Phil Robertson នាយករងប្រចាំអាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សបានបញ្ជាក់ថាច្រកទ្វារអ៊ីនធឺណិតជាតិនេះនឹងពង្រីកសមត្ថភាពរបស់រដ្ឋាភិបាលក្នុងការរារាំងខ្លឹមសារនិងសម្លេងឯករាជ្យតាមអ៊ីនធឺណិតដើម្បីរឹតត្បិតសេរីភាពផ្នែកនយោបាយថែមទៀតផងក្រសួងប្រៃសណីនិងទូរគមនាគមន៍បានស្នើអនុក្រឹត្យមួយនេះកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2020កន្លងទៅហើយបន្ទាប់មកត្រូវបានបញ្ជូនទៅទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីសុំការអនុម័តការស្នើអនុក្រឹត្យនាពេលនោះក៏ត្រូវបានក្រុមអង្គការឃ្លាំមើលអង្គការសង្គមស៊ីវិលក្រុមហ៊ុនបច្ចេកវិទ្យាបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងជាពិសេសការបញ្ហារំលោភសិទ្ធិមនុស្សតែម្ដងអង្គការឃ្លាំមើលសិទ្ធិមនុស្សដដែលមើលឃើញថាអនុក្រឹត្យនេះបង្កហានិភ័យដល់ការការពារទិន្នន័យនិងការសម្ងាត់ទិន្នន័យដែលតម្រូវឲ្យប្រតិបត្តិប្រើប្រាស់ច្រកទ្វារអ៊ីនធឺណិតដែលត្រូវបានជ្រើសរើសរក្សាទុកនិងចែករំលែកទិន្នន័យផ្ទាល់ខ្លួនលោក Robertson អះអាងថាអ៊ីនធឺណិតជាតិគឺជាឧបករណ៍ក្នុងដៃរបស់រដ្ឋាភិបាលដើម្បីបង្ក្រាបសម្លេងរិះគន់តាមអ៊ីនធឺណិតលោកថាវាមិនមែនជារឿងចៃដន្យទេបន្ទាប់ពីរដ្ឋាភិបាលបានបិទប្រព័ន្ធផ្សព្វផ្សាយសំខាន់ៗនៅទូទាំងប្រទេសរដ្ឋាភិបាលលោកហ៊ុនសែននៅលើនេះបានផ្ដោតការចាប់អារម្មណ៍ទៅលើអ្នករិះគន់តាមអ៊ីនធឺណិតដែលជាពេលវេលាសម្រាប់ការបោះឆ្នោតឃុំសង្កាត់ដែលនឹងត្រៀមរៀបចំឡើងនៅឆ្នាំ2022និងបោះឆ្នោតជាតិនៅឆ្នាំ2023សូមបញ្ជាក់ថាបណ្ដាញព័ត៌មានក្នុង Yahoo News សរសេរថាលោកហ៊ុនសែនកំពុងយកគំរូតាមប្រទេសចិនក្នុងការបង្កើតឲ្យមានច្រកតែមួយប្រព័ន្ធអ៊ីនធឺណិតតែមួយជាតិមិនឲ្យមានសេរីភាពក្នុងការប្រើប្រាស់បញ្ចេញមតិ